អូខេសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍កម្មកាន់វីដេអូថ្មីនៅក្នុងវីដេអូនេះដែរគឺខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាអំពីកម្មវិធីដែលយើងប្រើប្រាស់សម្រាប់វីដេអូ reference នៅលើ KOOMPI OS អូខេអញ្ចឹងកម្មវិធីទី1គឺ Microsoft Teams អូខេតើតើជាមួយនឹង Microsoft Teams នេះអ្នកទាំងអស់គ្នាមួយចំនួនក៏គាត់បានដឹងហើយអំពីកម្មវិធីនេះគឺត្រូវបានបង្កើតឡើងដោយក្រុមហ៊ុន Microsoft នៅក្នុងកំឡុងឆ្នាំ2017ហើយកម្មវិធីនេះគឺពិសេសឡើងសម្រាប់ឲ្យអ្នកទាំងអស់គ្នាអាចធ្វើការងារតាមរយៈអនឡាញជាមួយនឹងក្រុមហ៊ុនរបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចវីដេអូសិក្សានៅក្នុងសាលារបស់អ្នកទាំងអស់គ្នាឬក៏សិក្សាជាក្រុមលក្ខណៈ video meeting ផ្សេងៗអូខេអញ្ចឹងទាំងនេះអ្នកទាំងអស់គ្នាត្រូវមាន account វាដែរអញ្ចឹងយើងធ្វើការ log in នៅ account របស់ Microsoft Teams របស់អ្នកទាំងអស់គ្នាទៅអញ្ចឹងយើងអាចប្រើប្រាស់បានធម្មតាដូចទៅនឹង OS ដទៃទៀតដែរអញ្ចឹងតើតើជាមួយនឹងកម្មវិធីទី1គឺ Microsoft Teams អូខេតើតើជាមួយនឹងកម្មវិធីទី2ក៏យើងអាចប្រើប្រាស់នៅលើ KOOMPI OS បានដូចទៅនឹង OS ដទៃទៀតគឺកម្មវិធី Zoom យ៉ាកម្មវិធី Zoom គឺអ្នកនរគ្នាគ្រាន់តែធ្វើការ sign in ជាមួយនឹង account Gmail ឬក៏ account email account Zoom របស់អ្នកទាំងអស់គ្នាផ្សេងៗជាមួយនឹង account social media អីទៅយើងអាចប្រើប្រាស់ Zoom meeting នេះបានធម្មតាទៅហើយZoom ខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាភាគច្រើនគឺគាត់ពេញនិយម Zoom នេះមែនតើនៅក្នុងកំឡុងពេលបច្ចុប្បន្ននេះអូខេអញ្ចឹងយើងក៏អាចប្រើប្រាស់កម្មវិធី Zoom នេះជាលក្ខណៈ application នៅលើ desktop បានធម្មតាដូចទៅនឹង OS ដទៃទៀតដែរអញ្ចឹងអ្នកទាំងអស់គ្នាដែលកំពុងតែប្រើប្រាស់នៅ KOOMPI OS កុំទាល់អាលភ័យឬក៏បារម្ភរឿងថា KOOMPI OS មិនអាចប្រើប្រាស់កម្មវិធី video reference បានអូខេអញ្ចឹងកម្មវិធី2ដែលធំជាងគេហ្នឹងគឺយើងមានហើយកម្មវិធីបន្ទាប់ទៀតគឺតើតើជាមួយនឹង Discord អ្នកទាំងអស់គ្នាប្រហែលជាបានស្គាល់ហើយទាក់ទងជាមួយនឹងកម្មវិធី Discord នេះដែរគឺវាបានបង្កើតឡើងជាពិសេសសម្រាប់ឲ្យអ្នកទាំងអស់គ្នាធ្វើការ communication ជាមួយមិត្តភ័ក្តិជាមួយដៃគូក្រុមហ៊ុនជាមួយសាលាជាមួយគ្រួសារផ្សេងៗអញ្ចឹង Discord នេះគឺវាអាចឆាតបានអាចឆាតជាអក្សរបានអាចឆាតជាសំឡេងបានជាវីដេអូអីបានយ៉ាអញ្ចឹងទាក់ទងជាមួយនឹងកម្មវិធី Discord ខ្ញុំក៏មិនសូវជាច្បាស់ប្រហែលដែរទៅលើកម្មវិធីមួយនេះប៉ុន្តែខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាថានៅលើ KOOMPI OS យើងក៏អាចប្រើប្រាស់បាននៅកម្មវិធីទាំងអស់ហ្នឹងដែរអូខេកម្មវិធីទី2ហ្នឹងគឺ Google Meet តោះណា Google Meet អូខេខ្ញុំសុំបិទ Discord តិចអូខេតើតើជាមួយនឹងកម្មវិធី Google Meet នេះគឺជាកម្មវិធីដែលបានបង្កើតឡើងដោយក្រុមហ៊ុន Google យ៉ាអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាដែលគាត់កំពុងតែសិក្សាឬក៏គាត់កំពុងតែធ្វើការងារប្រជុំផ្សេងទាក់ទងជាមួយនឹង video call អីគាត់ពេញនិយមប្រើនៅ Google Meet អញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលគាត់កំពុងតែប្រើប្រាស់នៅកម្មវិធី Google Meet សម្រាប់ធ្វើការប្រជុំផ្សេងជា video call ផ្សេងយើងក៏មានកម្មវិធី Google Meet នេះជាdesktop application នៅលើ KOOMPI OS បានផងដែរអូខេអញ្ចឹងសម្រាប់វីដេអូនៃការ install ផ្សេងគឺយើងនឹងជួបគ្នានៅវីដេអូក្រោយអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញអំពីកម្មវិធីដែលយើងអាចប្រើបាននៅលើ KOOMPI OS អូខេតើតើជាមួយនឹងកម្មវិធីទី2នោះគឺជាកម្មវិធី Skype តោះនេះកម្មវិធី Skype គឺយើងអាចប្រើប្រាស់បាននៅលើ KOOMPI OS បានដូចគ្នាដែរអញ្ចឹងយើងធ្វើការ install Skype ធម្មតាយើង log in ជាមួយនឹង Gmail ក៏ log in ជាមួយនឹង Skype account របស់យើងធម្មតាទៅយើងអាចធ្វើការប្រើប្រាស់ Skype នេះបានដូចទៅនឹង OS ធម្មតាដែរយ៉ាអូខេតើតើជាមួយនឹងកម្មវិធីទី3នេះគឺ Caprint ខ្ញុំត្រឡប់ហៅថា Caprint ទេប៉ុន្តែបើសិនជាអ្នកនរគ្នាទម្លាប់អានអីថា Caprint អីក៏ខ្ញុំសូមអធិស្ឋានដែរព្រោះខ្ញុំទម្លាប់តែហៅថា Caprint នេះតើតើជាមួយនឹងកម្មវិធី Caprint នេះគឺជាឈ្មោះនៅក្នុង desktop ប៉ុន្តែវាជាកម្មវិធី Messenger សម្រាប់ Facebook អញ្ចឹងយើងអាចធ្វើការឆាតតាក់ទងជាមួយនឹងដៃគូរបស់អ្នកទាំងគ្នាតាមរយៈ account Facebook ដោយយើងមិនបាច់ចូលទៅប្រើប្រាស់នៅក្នុង Google Chrome ឬក៏ Firefox ឬក៏ Brave អីទេ
យើងមកប្រើប្រាស់នៅក្នុងកម្មវិធី Messenger នេះតែម្ដង អញ្ចឹងកម្មវិធីបន្ទាប់នេះគឺកម្មវិធី Google Class សម្រាប់កម្មវិធី Google Class នេះគឺខ្ញុំបានព្យាយាមរកមធ្យោបាយឲ្យវាទៅជាកម្មវិធីនៅលើ desktop យើងដែរប៉ុន្តែវាអត់មានកម្មវិធី Google Class នេះនៅលើសម្រាប់ desktop នៅលើ KOOMPI OS ទេគឺបើសិនជាយើងចង់ប្រើប្រាស់នៅ Google Class គឺយើងអាចចូលប្រើប្រាស់បាននៅក្នុងGoogle Chrome ឬក៏ Chromium Firefox ឬក៏ Brave ផ្សេងៗអូខេអញ្ចឹងយើងគ្រាន់តែវាថា Google Class មកហើយយើង enter អូខេតោះមកយើងចូល Google Classroom អញ្ចឹងខ្ញុំនិយាយមិញគឺ Google Class នេះគឺជា Google Classroom ខ្ញុំនិយាយកាត់ទៅប្រហែលជាអ្នកទាំងអស់គ្នាមួយចំនួនគាត់បានយល់ហើយអញ្ចឹងទៅទាំងជាមួយនឹងកម្មវិធី Google Classroom នេះគឺយើងមកប្រើវានៅក្នុងGoogle Chrome ឬក៏ Brave ឬក៏ Firefox ឬក៏ Chromium អីវាអត់មានជាលក្ខណៈកម្មវិធី desktop application ទេអូខេអញ្ចឹងតើតើជាមួយនឹងកម្មវិធីទាំងអស់នេះគឺយើងអាចប្រើប្រាស់បាននៅលើ KOOMPI OS ដូចទៅនឹងកម្មវិធីដទៃទៀតដែរអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះនិងអរគុណសម្រាប់ការប្រើប្រាស់និងស្រឡាញ់ KOOMPI យើងនឹងជួបគ្នានៅវីដេអូក្រោយទាក់ទងជាមួយនឹងការ install នៅកម្មវិធីទាំងអស់នេះនៅលើ KOOMPI OS